បាទសួស្តីមិត្តទាំងអស់គ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរពី Western Union មកកាន់ធនាគារបាទអញ្ចឹងបងប្អូនពិតជាបានដឹងពាក់ព័ន្ធនឹងព័ត៌មានដែល YouTube ធ្វើការឈប់បើកលុយជាមួយនឹង Western ទៀតបាទអញ្ចឹង Google Adsense នឹងផ្អាកជាមួយនឹង Western Union នេះគឺជាព័ត៌មានដែលខ្ញុំប្រកាសជាផ្លូវការជាមួយនឹងដែលមានreference ជាក់លាក់បាទបងប្អូនគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរពី Western មកកាន់ធនាគារតើយើងធ្វើម៉េចឥឡូវទី1ខ្ញុំសូមបន្ថែមបន្តិចមុននឹងចូលទៅកាន់ការបើកការផ្លាស់ប្ដូរនេះខ្ញុំសូមបង្ហាញបងប្អូនគ្នាពាក់ព័ន្ធនឹង Channel សមាគមកម្ពុជាបន្តិចឥឡូវនេះគឺទទួលបាន2080 Subscribe ជាមួយនឹងម៉ោងគឺទទួលបាន3363ម៉ោងបាទនៅថ្ងៃទី15ខែសីហាឆ្នាំ2020នេះអញ្ចឹងឥឡូវចិត្តបានគ្រប់ម៉ោងហើយអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនគ្នាដែលជួយគាំទ្រដូចជាសិស្សរបស់សមាគមកម្ពុជាដែលព្យាយាមរៀនកន្លងមកណាបងប្អូនគ្នាឥឡូវខ្ញុំសូមធ្វើការភ្ជាប់ជាមួយនឹងWestern ទៅកាន់ធនាគារបាទនេះជាមុនទឹកប្រាក់ដែលរបស់ខ្ញុំបាទអញ្ចឹងបងប្អូនគ្នានេះកន្លែងនេះបងប្អូនចុចកន្លែង payment នេះណាបងប្អូនចូលមក home នឹងហើយបងប្អូនគ្នាចុចកន្លែង payment នេះឬក៏ចុចកន្លែងនេះក៏បានដែរនេះ view payment អូខេឬក៏ចុចកន្លែង payment នេះបងប្អូនចុចកន្លែង payment នេះមកបាទកន្លែង payment នេះវានឹងបង្ហាញកន្លែងនេះបងប្អូនឃើញអត់នេះជាមួយនឹងបើសិនជាបងប្អូនគ្នាកន្លែងនេះគឺនៅ hold ដែរដល់ថ្ងៃទី22ទើបវាតម្លាក់ slip ឲ្យយើងអញ្ចឹងទើបនេះ release ចេញអញ្ចឹងនេះគឺជាទឹកលុយដែលយើង hold ដែរថ្ងៃ22បើយើងបើកបានអញ្ចឹងការបើកនេះគឺបើកតាមរយៈ Western ប៉ុន្តែឥឡូវនេះYouTube ដូចជា Google Adsense វាបញ្ជាក់ឲ្យយើងធ្វើការត្រៀមផ្លាស់ប្ដូរជាមួយនឹង Western ទៅកាន់ធនាគារឥឡូវធ្វើការផ្លាស់ប្ដូរធនាគារទាំងអស់គ្នាអ្នកនរគ្នាចុចកន្លែងនេះ Manage Payment Method អូខេ Manage Payment Method បាទបន្តមកទៀតបងប្អូនឃើញកន្លែងនេះគឺមានតែមួយទេណាគឺមានតែ Western Union ទេជាកន្លែងជា Primary ប៉ុន្តែឥឡូវនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរជាធនាគារវិញនេះកន្លែងនេះបងប្អូនចុចកន្លែងនេះ Add Payment Method បាទចុច Add Payment Method បន្តមកទៀតវាមាន2ជម្រើសតែពីមុនណាមាន3ជម្រើសដូចជារូបភាពខ្ញុំបង្ហាញអញ្ចឹងនេះឃើញទេគេមាន Western add a Western Union add a new wire transfer detail ជាមួយនឹង add check detail ប៉ុន្តែបច្ចុប្បន្នគឺមានតែ2ទេគឺមានតែ add a transfer detail ជាមួយនឹង add new check detail បាទមានតែ2ទេ Western Union ត្រូវការដកចេញហើយអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើបងប្អូនចុចលើគេនេះ add a new transfer detail នេះអានថាម៉េច wire ណាចុចកន្លែងនេះមកបន្តទៀតវានឹងចេញកន្លែងនេះអញ្ចឹងកន្លែងនេះគឺជា optional គឺកន្លែងនេះបងប្អូនមិនបាច់ដាក់អីទេអូខេមិនបាច់ដាក់ទេបាទមិនបាច់ដាក់ទេណាបាទជា ID ទេឬក៏ដាក់ក៏បានដែរនេះដាក់លេខទូរស័ព្ទទៅបាទជាលេខទូរស័ព្ទរបស់យើងឬក៏មិនបាច់ដាក់ក៏បានដូចខ្ញុំប្រាប់ចឹងមិនបាច់ដាក់ក៏បានដាក់លេខទូរស័ព្ទយើងដែលគេតាក់ទងបានអូខេបន្តមកទៀតគឺ bank ធនាគារនេះ bank ធនាគារ name of bank name of your on bank ធនាគារអានេះគឺជាឈ្មោះរបស់យើងណាឈ្មោះរបស់ម្ចាស់ធនាគណនីដែលឈ្មោះរបស់យើងតែម្ដងឬក៏ឈ្មោះប៉ាម៉ាក់យើងឬឈ្មោះបងប្រុសបងស្រីយើងតែម្ដងអានេះគឺជា bank ធនាគារឈ្មោះធនាគារអូខេអានេះ Swift code នេះគឺជា account អញ្ចឹងខ្ញុំសូមណែនាំពាក់ព័ន្ធនឹងធនាគារអញ្ចឹងបងប្អូនគ្នានេះគឺជារបៀបដាក់បងប្អូនឃើញអត់របៀបដាក់បាទនេះអញ្ចឹងនេះគឺជាធនាគារដែលខ្ញុំណែនាំបងប្អូនគ្នាទី1គឺមាន ABA អូខេនេះជាឈ្មោះធនាគារ ABA ហើយមាន ACLEDA CANADIA JTRUST Cambodia Public Bank Limited VATTANAC Bank PP PHNOM Commercial Bank ជាមួយនឹង Foreign Trade Bank of Cambodia ប៉ុន្តែ Wing គឺប្រហែលជាដកបានទេណាបងប្អូននេះដោយសារ Wing អត់មាន Swift code ណាព្រោះកន្លែងនេះត្រូវការ Swift code អញ្ចឹងជាឧទាហរណ៍ខ្ញុំសូមដាក់ធនាគារនេះខ្ញុំមាន2 account ទី1គឺធនាគារ ABA ហើយនិងទី2គឺ ACLEDA បាទអញ្ចឹងឥឡូវនេះខ្ញុំសូមដាក់ធនាគារ ABA នេះគឺជាឈ្មោះធនាគារ ABA បាទអូខេប៉ុន្តែមុននឹងធ្វើការដាក់ឈ្មោះធនាគារយើងត្រូវមើលថាខាងលើនេះជាអ្វីខាងលើនេះគឺជា name on bank account
អញ្ចឹងខាងលើនេះគឺជាឈ្មោះរបស់យើងណាបងប្អូននេះ copy ឈ្មោះយើងមកអក្សរធំអក្សរតូចក៏បានដែរអត់បញ្ហាទេណាធំក៏បានតូចក៏បានអូខេលាក់ចូលមកជាឈ្មោះរបស់យើងនេះឈ្មោះយើងនៅលើ account បាទគឺឈ្មោះ $1 បាទអូខេតមកទៀតគឺជា bank name នេះជា bank name គឺ ABA ក៏មិនឈ្មោះ ABA ណា Advanced Bank of Asia Limited នេះគឺជា ABA បាទអញ្ចឹងយើង copy យើងយកមកដាក់នៅក្នុងនេះជាឈ្មោះធនាគារជាក់ឡើងវិញកន្លែងនេះគឺជា bank name គឺឈ្មោះធនាគារតមកទៀត Swift code នេះគឺជាឈ្មោះលេខកូដសម្គាល់កន្លែងនេះបងប្អូនឃើញអត់ ABAA នេះគឺជាឈ្មោះធនាគារ ABA Advanced Bank of Asia ឃើញទេ ABA Advanced Bank Asia តមកទៀត KH នេះគឺជាប្រទេសកម្ពុជាហើយភ្នំពេញនេះគឺជារាជធានីភ្នំពេញដូចគ្នាដែរ ACLEDA បងប្អូនឃើញ CALCB នេះអានេះគឺជា ACLEDA Bank ណាអានេះ KH នេះគឺជាកម្ពុជា PP ភ្នំពេញដូចជា CANADIA ដែរកន្លែងនេះគឺជា CANADIA Bank នេះអូខេ CADI មិន PL ទេណាបងប្អូននេះគឺ KHPP បាទគឺជាឈ្មោះធនាគារគឺជា Swift code របស់ធនាគារអញ្ចឹងកន្លែងនេះ ABA បងប្អូន copy អានេះមកអូខេយើង copy តមកទៀតយើងផាសកន្លែងនេះគឺជា Swift code បន្តមកទៀត account number បាទ account number នេះគឺជាកងធនាគារយើងអញ្ចឹងកងធនាគារយើងត្រូវបងប្អូនណាហាមសរសេរខុសកន្លែងនេះតែខុសនឹងចូលកងធនាគារផ្សេងហើយបាទអូខេយើង copy អូខេ ABA យើង copy ABA បាទដាក់ចូល account ធនាគារ ABA នេះ invalid input អញ្ចឹងកន្លែងនេះអត់ដក clear ទេបងប្អូនណាអត់ដក clear ទេលេខកងធនាគារកន្លែងហ្នឹងអត់ដក clear ទេតោះនេះបាទត្រឹមត្រូវឃើញអត់អញ្ចឹងបញ្ជាក់ឡើងវិញគឺកងធនាគាររបស់យើងត្រឹមត្រូវទាំងអស់ហើយខាងនេះគឺអត់រើសទេគឺត្រូវការសួរទៅធនាគារបានគេប្រាប់ប៉ុន្តែបើយើងអត់មានទេយើងមិនបាច់ដាក់ទេបាទអរគុណមានតែប៉ុណ្្នឹងទេបងប្អូននេះអត់ពិបាកទេឃើញអត់តែប៉ុណ្្នឹងហើយបងប្អូននេះចុចកន្លែងនេះ set as primary អញ្ចឹងលុយហ្នឹងនឹងចូលទៅកាន់លុយនឹងចូលកាន់ធនាគារហើយអូខេនេះគឺការ set up ធនាគារបញ្ជាក់ឡើងវិញទី1កន្លែង binary signatory ID នេះ optional នេះគឺយើងដាក់ក៏បានមិនដាក់ក៏បានប៉ុន្តែបើសិនជាបងប្អូនដាក់លេខទូរស័ព្ទដែលយើងអាចតាក់ទងបានណាលេខទូរស័ព្ទដែលតាក់ទងបានអានេះ name on bank ធនាគារអញ្ចឹងមានថាឈ្មោះនៅលើកងធនាគារបើសិនជាបងប្អូននេះប្រើប៉ាម៉ាក់យើងដាក់ឈ្មោះអ្នកនៅក្នុងកងធនាគារណាបងប្រុសក៏បានបងស្រីក៏បានប៉ាក៏បានម៉ាក់ក៏បានដែរដាក់ឲ្យត្រូវឈ្មោះគាត់ណាតមកទៀតគឺឈ្មោះធនាគារយើងប្រើធនាគារណាដាក់ធនាគារហ្នឹងដូចខ្ញុំប្រាប់អញ្ចឹងគឺមានធនាគារដូចខ្ញុំបានបង្ហាញនេះជាឈ្មោះធនាគាររបស់ដែលបងប្អូនគ្នាដែលត្រូវមានទី1អាចជា ABA អាចជា ACLEDA អាចជា CANADIA ឬក៏ធនាគារផ្សេងទៀតអូខេធនាគារច្រើនដែលបងប្អូនគ្នាអាចជ្រើសរើសអញ្ចឹងចំណុចត្រង់ហ្នឹងបងប្អូនអ្នកដឹងទាំងអស់គ្នាណាគឺជាឈ្មោះកណនីម្ចាស់កណនីតមកទៀតគឺជាឈ្មោះធនាគារហើយ Swift code របស់ធនាគារបាទ Swift code នេះក៏អាចសរសេរខុសបានដែរនិយាយទៅគឺព័ត៌មាននេះអត់អាចសរសេរខុសទេបាទហើយចំពោះជាងគេគឺលេខ account មួយទៀតលេខ account ធនាគារណាបាទអូខេឥឡូវយើងបញ្ជាក់ជាមួយលេខកងធនាគាររបស់យើងថាត្រឹមត្រូវឬទេបាទនេះណាលេខកងធនាគារយើងគឺនេះគឺ001 507 241បាទ241អូខេត្រូវអត់បាទ241 507 អូខេត្រឹមត្រូវទាំងអស់ហើយចឹងយល់ទាំងអស់គ្នាណាបងប្អូនគ្នានេះគឺជាលេខទូរស័ព្ទឬក៏មិនបាច់ដាក់ក៏បានដែរហើយនេះឈ្មោះរបស់ម្ចាស់កណនីអានេះជាឈ្មោះធនាគារអានេះជា Swift code របស់ធនាគារនេះគឺជា account number របស់ធនាគារអូខេ account កងធនាគារយើងណាបញ្ជាក់ទាំងអស់គ្នា account ជាលេខហ្នឹងជាលេខកងធនាគាររបស់យើងបន្តមកទៀតគឺយើងគ្រាន់តែ click កន្លែងនេះ set ជា primary មកគឺយើងចុច sell ជាការស្រេចតែម្ដងនេះជារបៀបផ្លាស់ប្ដូរបាទនេះគឺខ្លាយជា primary បានហើយអានេះទៅជា none វិញអញ្ចឹងដោយសារនៅឆ្នាំ2020នេះយើងអាចដើរជាមួយ western បានអញ្ចឹងខ្ញុំបដូរអានេះមកជា primary វិញអញ្ចឹងអានេះខ្លាយជា none អញ្ចឹង2021ចាំយើងបដូរអានេះទៅជា primary វិញមក
ហើយ Western ហ្នឹងទៅជា NaN វិញតែប៉ុណ្ណឹងចប់ឥឡូវនេះសូមដាក់ primary សិនបាទអរគុណច្រើនសង្ឃឹមថាបងប្អូនអ្នកនឹងយល់ទាំងអស់គ្នាណាយល់ច្បាស់អត់ទាំងអស់គ្នាសង្ឃឹមថាច្បាស់ណាខ្ញុំបញ្យល់ចុះឡើងសង្ឃឹមបងប្អូនអ្នកនឹងចេះតែម្ដងបាទអូខេហើយយើងចង់ edit ណាបងប្អូនអ្នកចង់ edit ព័ត៌មាន bank ហ្នឹងគឺ edit ឡើងនេះឃើញទេ edit ឡើងហ្នឹងគឺមានឈ្មោះហើយនឹងលេខបែបនេះអូខេបើលេខខុសកងធនាគារទៀតអាហ្នឹងតតែយើង remove ចោលតនេះ remove ចោលធ្វើឡើងវិញដូចគ្នាដែរ remove ចោលធ្វើឡើងវិញទៅនេះ add method ទៀតមកនេះណា add method ម្ដងទៀតមកយើងដាក់កងធនាគារផ្សេងទៀតមកឥឡូវខ្ញុំមានកងធនាគារ ACLEDA មួយទៀតអញ្ចឹងខ្ញុំអាចដាក់ ACLEDA មួយទៀតនេះជាលេខកងធនាគាររបស់ខ្ញុំណាលេខកងធនាគារ ACLEDA ណាបាទ ACLEDA នេះកងធនាគារ ACLEDA ហ្នឹងគឺជាកន្លែងនេះគឺជាលេខ account ខ្ញុំផាសចូលលេខ account បាទ copy លេខ account right typing again តទៅទៀតគឺ swift code របស់ ACLEDA បាទនេះជាលេខ swift code របស់ ACLEDA បាទ swift code របស់ ACLEDA ខ្ញុំដាក់កន្លែង swift code ACLEDA អានេះគឺជាឈ្មោះធនាគារអញ្ចឹងយើងដាក់ឈ្មោះធនាគារ ACLEDA បាទខាងលើនេះគឺជាឈ្មោះរបស់យើងដែលជាម្ចាស់ account អញ្ចឹងម្ចាស់ account គឺឈ្មោះ $ហើយខ្ញុំសរសេរអក្សរតូចក៏បានដែរកន្លែងហ្នឹងចង់សរសេរចេះក៏បានដែរឲ្យតែឈ្មោះយើងត្រូវទៅបានហើយកន្លែងនេះមិនបាច់ដាក់ទេមិនដាក់ហើយ set ជា primary យើង save បាទអញ្ចឹងខ្ញុំមានកងធនាគាររហូតដល់3ដល់2ទាំងអស់គ្នាហើយ2ចង់ set មួយតូចមួយទៀតក៏បានចង់ឲ្យខែនេះចូលអានេះយើង control primary ទៅបានហើយតោះនេះបាទច្បាស់អត់ច្បាស់ហើយបង្កើតដល់2 account ឲ្យមើលហើយអញ្ចឹងខ្ញុំដាក់ primary វិញតែប៉ុណ្្នឹងចប់ហើយខាងនេះគឺមានកងធនាគារផ្សេង2ផ្សេងទៀតមាន ABA ជាមួយនឹង ACLEDA បាទអរគុណច្រើនសង្ឃឹមថានឹងចេះណាខ្ញុំបង្កើតដល់2កងធនាគារឲ្យមើលហើយចង់ដាក់មួយណាក៏បានដែរខែក្រោយចង់ដាក់នេះក៏បានចង់ខែក្រោយទៀតនឹងដាក់នេះក៏បានគឺអត់សំខាន់ទេកន្លែងហ្នឹងគឺវាផ្លាស់ប្ដូរឲ្យយើងតែម្ដងមួយខែទៅមួយខែយើងអាចផ្លាស់ប្ដូរបានរហូតតែម្ដងណាបាទអរគុណច្រើន complete click subscribe ចុច notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បន្ថែមទៀតនេះដោយសារមានបងប្អូនយើងក៏ស្នើសុំគឺខ្ញុំចេញវីដេអូនេះជាផ្លូវការឲ្យបងប្អូនគ្នាឲ្យច្បាស់តែម្ដងណាបើសិនជាមើលវីដេអូណាមិនច្បាស់សង្ឃឹមថាវីដេអូនេះនឹងជួយបងប្អូននេះបានច្រើនហើយជាការបង្កើតកងធនាគាររហូតដល់2កងធនាគារហើយគឺខ្ញុំមានប៉ុណ្ណឹងគឺខ្ញុំបង្កើតប៉ុណ្ណឹងមួយទៀតគឺ CANADIA ដោយសារខ្ញុំអត់បានសរសេរហើយនឹងកូដលេខកូដទេអញ្ចឹងក៏ខ្ញុំអត់ដាក់ដែរពួកពីរនេះគឺ ABA ជាមួយនឹង ACLEDA ខ្ញុំមាន app នៅក្នុងទូរស័ព្ទដៃអញ្ចឹងខ្ញុំបង្កើតពីរនឹងតែម្ដងបាទអរគុណច្រើនបាយបាយ